បាទសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះ admin មានរឿងថ្មីមួយមកអត្ថាធិប្បាយប៉ុន្តែមិនទាន់បានដាក់ចំណងជើងនៅឡើយទេអញអស់និយាយមកដោយសាច់រឿងចាប់ផ្ដើមពីទស្សនវិជ្ជានៃព្រឹកព្រលឹមខ្យល់ត្រជាក់ស្រាងបកកាត់តាមមេស្រែពណ៌បៃតងខ្ចីនៅភូមិដៃស្រយាមួយពលឺថ្ងៃទើបនឹងរះពីទឹកខាងកើតប៉ះទៅលើដំបូលផ្ទះឈើតូចបង្កើតបានជាអារម្មណ៍ស្ងប់ស្ងាត់ទស្សនវិជ្ជាគួរឲ្យកក់ក្ដៅឈើនៅមុខផ្ទះនេះគឺជាតួអង្គយើងនេះឯងឈ្មោះអាប៉ៃហើយជាមួយនឹងឪពុកម្ដាយរបស់គាត់កំពុងតែត្រៀមខ្លួនសម្រាប់ធ្វើដំណើរទៅទីក្រុងម្ដាយរបស់អាប៉ៃកាន់បាយកកមកកញ្ចប់យកមកឲ្យគាត់ហើយគាត់ប្រាប់កូនថាកុំភ្លេចញ៉ាំឲ្យទៀងពេលណាកូនហើយញ៉ាំឲ្យបានមួយខែណាឪពុករបស់អាប៉ៃឈរនៅពីក្រោយជួបបរិយាម្ដាយបង្ហើយផ្សែងជប់ហើយនិយាយទៅកាន់អាប៉ៃថាធ្វើការណាកូនកុំសូវទៅក្បែរវិញស្រីនៅវត្តភ្នំពេកអូចាប់អត់ហើយអាប៉ៃទទួលស្បោងឲ្យបានពីម្ដាយហើយធ្វើការគោរពលាឪពុកម្ដាយមុននឹងឡើងឡានឈ្នួលដល់កញ្ចាស់ដែលជប់ចាំនៅមុខផ្ទះអាប៉ៃអង្គុយនៅក្បែរបង្អួចហើយមើលទេសភាពវាស្រែនិងដើមដូងដែលរត់ថយក្រោយគាត់មានអារម្មណ៍ថាពិបាកចិត្តអបសុកពេកមិនដឹងធ្វើអីក៏ទាញទូរស័ព្ទអស់ TikTok អស់ចុះអស់ឡើងសេលើដើមក៏ទុកទូរស័ព្ទវិញទៅហើយចាំមើលវាតទៅមុខទៀតនៅឯបេឡានក្នុងផ្សារមួយមានមនុស្សចេញចូលជាច្រើនសម្លេងអ្នកលក់អ្នកដំណើរនិងសម្លេងឡានបង្កើតជាបរិយាកាសអ៊ូអរស្រីសាសខ្ចីដែលកំពុងតែអង្គុយនៅកៅអីដែកនៅឯបេឡាននេះគឺជាតួឯកស្រីយើងនេះហើយឈ្មោះថាកែសនិងកំពុងអង្គុយចាំមិត្តភ័ក្តិមកទទួលយកកែសមើលម៉ោងជាញាប់ដោយអង្គុយចាំមិត្តភ័ក្តិរបស់នាងមកយកយូរទៅនាងមានអារម្មណ៍ថាធុញថប់បន្តិចពេលនោះឡានឈ្នួលដែលអាប៉ៃជិះបានមកដល់ល្មមគាត់ចុះពីឡានហើយយកកាបូបខ្មៅរបស់ខ្លួនដើរទៅរកកន្លែងអង្គុយហើយចៃដន្យកៅអីនៅសល់តែមួយទេគឺនៅក្បែរនឹងកែសឃើញកៅអីតំណេសល់តែមួយហើយថែមទាំងនៅក្បែរស្រីស្អាតទៀតផងនោះតួអង្គប្រុសយើងមិនមកអង្គយូរក៏ដើរទៅរកនាងហើយនិយាយថាខ្ញុំសូមអង្គុយទីនេះក្បែរផងបានអត់ចា៎ស្ទីលហ្នឹងអញប្រាប់អញវាយពី3នាក់ឯងពេលវេលាចេះតែរំកិលទៅមុខយឺតពួកគេចាប់ផ្ដើមនិយាយគ្នាអំពីអាកាសធាតុដំណើរកម្សាន្តហើយនិងអំពីរបស់ផ្សេងនៅទីក្រុងអាប៉ៃសង្កេតឃើញថាកេសរមានសម្លេងទន់ភ្លន់ជាមួយនឹងកៅភ្នែកដែលគួរឲ្យទាក់ទាញកេសរក៏សង្កេតឃើញថាអាប៉ៃគឺជាមនុស្សស្ងប់ស្ងាត់ហើយមានភាពស្មោះត្រង់កំពុងតែនិយាយគ្នាបណ្ដាទូប្រុសរបស់យើងកំពុងតែត្រៀមរៀបចំជើងព្រោះដើម្បីអស់កាឡាទូស្រីស្រាប់តែទូរស័ព្ទរបស់ទូស្រីក៏បានរលឡើងគឺមានន័យថាមិត្តភ័ក្តិរបស់ទូស្រីបានមកយកទូស្រីហើយអូចាប់អត់ហើយទូស្រីក៏និយាយទៅកាន់ទូប្រុសថាមិត្តភក្តិខ្ញុំមកយកហើយអញ្ចឹងខ្ញុំសុំទៅមុនឲ្យណាពូដោយសារតែប្រញាប់ពេកទូស្រីក៏សវ៉ាដោយទាំងស្បោងអីវ៉ាន់របស់ទូប្រុសទៅតាមជាមួយប្រហែលនាទីក្រោយមកទូប្រុសក៏ងើបឈរឡើងហើយបើកកាបូបមើលប៉ុន្តែនៅខាងក្នុងគឺមិនមែនជាអីវ៉ាន់របស់គាត់ទេគឺមានកន្សែងពណ៌ផ្កាឈូកហើយនិងអត្តសញ្ញាណប័ណ្ណរបស់ទូស្រីអាប៉ៃដឹងភ្លាមថាកេសរច្រឡំយកស្បោងអីវ៉ាន់របស់គាត់ទៅគាត់ក៏ខំប្រឹងដើររកទូស្រីប៉ុន្តែដោយសារតែនៅបេនឡានគឺនៅក្បែរផ្សារផងនោះដូច្នេះមានមនុស្សចេញចូលច្រើនគាត់ខំប្រឹងរកទូស្រីគ្រប់ច្រករហកតែរកមិនឃើញអស់កម្លាំងពេកក៏ឈប់នៅនឹងកន្លែងដែលមានមនុស្សច្រើនទីបំផុតទូស្រីដើរចេញមកពីកន្លាតទូចមួយទូប្រុសគ្រាន់តែកន្លែងឃើញទូស្រីព្រាមមានអារម្មណ៍ថាសប្បាយចិត្តយ៉ាងខ្លាំងហើយក៏ស្រីប្រាប់ទូស្រីថាចាយច្រឡំឲ្យបានហើយទៀតហើយអញហើយចាំបានផ្ទះបាញ់អត់ទៅមែន